សូមស្វាគមន៍មកកាន់ព័ត៌មានសេដ្ឋកិច្ច Update Today ចិនធ្លាក់មកនៅលំដាប់ទី2ពីក្រោយអ្នកវិនិយោគខ្មែរនៅក្នុងការវិនិយោគឆ្នាំ2022នៅកម្ពុជាប្រទេសចិនដែលធ្លាប់តែនាំមុខគេក្នុងវិស័យវិនិយោគនៅកម្ពុជាបានធ្លាក់មកនៅលេខរៀងទី2ហើយព្រោះតែការវិនិយោគទាំងមូលនៅកម្ពុជានៅក្នុងពេលបច្ចុប្បន្ននេះភាគច្រើនជាការវិនិយោគដែលបង្កើតឡើងដោយវិនិយោគិននៅក្នុងស្រុកដែលមានទុនជាង1700លានដុល្លារអាមេរិកតួលេខពីក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានបញ្ជាក់ថាចាប់ពីខែមករាដល់ខែកញ្ញាឆ្នាំ2022 CDC បានអនុម័តគម្រោងវិនិយោគសរុបចំនួន150គម្រោងក្រោមទុនវិនិយោគ3500លានដុល្លារក្នុងនោះវិនិយោគិនកម្ពុជាបានឈានមុខគេនៅក្នុងការបោះទុនវិនិយោគនៅក្នុងទំហំទឹកប្រាក់ជាង1700លានដុល្លារអាមេរិកចំមានចំណែក 50.94% នៃការវិនិយោគសរុបកើនឡើងទ្វេដងបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2021ដែលមានទឹកប្រាក់វិនិយោគ7700លានដុល្លារនិងមានចំណែកវិនិយោគត្រឹមតែ 20.74% តែប៉ុណ្ណោះប្រទេសចិនដែលធ្លាប់នាំមុខគេនៅក្នុងការវិនិយោគនៅកម្ពុជាបានស្ថិតក្នុងលំដាប់ទី2វិញដែលបានមកវិនិយោគក្នុងទំហំទឹកប្រាក់ជាង1500លានដុល្លារមានចំណែកវិនិយោគ 43.98% បន្ទាប់មកគឺប្រទេសថៃដែលមានទុនវិនិយោគប្រមាណ44លានដុល្លារមានចំណែកវិនិយោគ 1.27% ចំណែកប្រទេសជប៉ុនស្ថិតនៅក្នុងចំណាត់ថ្នាក់ទី4ដែលបាននាំទុនវិនិយោគបានប្រមាណ740លានដុល្លារមានចំណែក 1.14% នៃវិនិយោគសរុបសូមបញ្ជាក់ថាក្នុងរយៈពេល9ខែនេះការវិនិយោគលើវិស័យកសិកម្មនិងកសិឧស្សាហកម្មមានចំនួន7គម្រោងមានទុនជាង104លានដុល្លារវិស័យឧស្សាហកម្មមានចំនួន132គម្រោងមានទុនជិត1400លានដុល្លារវិស័យទេសចរមាន3គម្រោងដែលទទួលបានទុនជាង164លានដុល្លារនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗមាន8គម្រោងទទួលបានទុនជិត1800លានដុល្លារអាមេរិកផងដែរខេត្តព្រះសីហនុត្រៀមកាប់លុយបុណ្យសមុទ្រឆ្នាំនេះនឹងធ្វើក្នុងទ្រង់ទ្រាយធំនៅកម្ពុជាក្រសួងទេសចរដាក់ប្រកាសឲ្យក្រុមហ៊ុនធុរជននិងអ្នកប្រកបរបរអាជីវកម្មនានាអាចទំនាក់ទំនងស្តង់អាជីវកម្មនៅក្នុងពិធីបុណ្យសមុទ្រលើកទី9ដែលនឹងធ្វើឡើងនៅថ្ងៃទី9ដល់ថ្ងៃទី11ខែធ្នូឆ្នាំ2022នេះនៅក្នុងខេត្តព្រះសីហនុយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងទេសចរស្តីពីការរៀបចំពិធីបុណ្យសមុទ្រលើកទី9ជុំទី3ក្រុមប្រធានបទឆ្នេរនៃសន្តិភាពឆ្នេរនៃក្តីសង្ឃឹមខេត្តព្រះសីហនុនឹងរៀបចំពិធីបុណ្យសមុទ្រផ្សព្វផ្សាយសក្តានុពលទេសចរដោយក្រុងមានរៀបចំមហោស្រពម្ហូបអាហារខ្មែរនិងអន្តរជាតិនិងមានពិព័រណ៍ផលិតផលកសិទេសចរនិងផលិតផលក្នុងស្រុកក្នុងចំណោមកម្មវិធីផ្សេងៗជាច្រើនទៀតសូមបញ្ជាក់ថាពិធីបុណ្យសមុទ្រនេះត្រូវបានគេរំពឹងថានឹងអាចទាក់ទាញភ្ញៀវទេសចរមកពីគ្រប់ទិសទីទាំងជាតិនិងអន្តរជាតិចូលមកកាន់ខេត្តព្រះសីហនុដែលជាខេត្តសក្តានុពលមួយនិងជួយជំរុញសេដ្ឋកិច្ចក្នុងតំបន់ឲ្យមានភាពប្រសើរឡើងតាមរយៈការប្រារព្ធពិធីបុណ្យនៅក្នុងវិស័យទេសចរនេះផងដែរកម្ពុជាត្រូវការថវិកា10លានដុល្លារសម្រាប់វិនិយោគលើការអភិវឌ្ឍកុមារក្នុងរយៈពេល5ឆ្នាំគណៈកម្មាធិការជាតិគាំពារនិងអភិវឌ្ឍកុមារតូចបានឲ្យដឹងថាចាប់ពីឆ្នាំ2022នេះរហូតដល់ឆ្នាំ2026ការវិនិយោគទៅលើការគាំពារនិងអភិវឌ្ឍកុមារតូចបែបពហុវិស័យមានដូចជាការជំរុញការចូលរៀនសាលាកម្រិតមត្តេយ្យសិក្សានិងការផ្តល់របបអាហារនិងអាហារូបត្ថម្ភត្រូវការថវិកាប្រមាណជាង10លានដុល្លារអាមេរិកផែនការសកម្មភាពជាអតិភិបក្នុងរយៈពេល5ឆ្នាំខាងមុខនេះទី1គឺការផ្តល់ឱកាសសម្រាប់ការអប់រំកុមារតូចប្រកបដោយគុណភាពសមធម៌និងបរិយាបន្នទី2ការលើកកម្ពស់សុខភាពនិងការថែទាំកុមារតូចទី3ការផ្តល់អាហារូបត្ថម្ភគ្រប់គ្រាន់ដល់ស្ត្រីនិងកុមារតូចទី4ការធានាសុវត្ថិភាពនិងសន្តិសុខសម្រាប់កុមារតូចនិងទី5ការផ្តល់ការថែទាំដែលឆ្លើយតបទៅនឹងតម្រូវការនៃការគាំពារនិងការអភិវឌ្ឍសម្រាប់កុមារតូចយោងតាមរបាយការណ៍របស់ក្រសួងអប់រំយុវជននិងកីឡាបានឲ្យដឹងថាក្នុងឆ្នាំសិក្សា 2021-2022 ថ្នាក់មត្តេយ្យសិក្សាគ្រប់រូបភាពមានជាង 14,000 ក្នុងនោះថ្នាក់មត្តេយ្យសិក្សារដ្ឋជាង 8,000 ថ្នាក់មត្តេយ្យសិក្សាសហគមន៍ជាង 3,000 និងថ្នាក់មត្តេយ្យសិក្សាឯកជនមានជាង 2,000 កុមារអាយុ5ឆ្នាំដែលទទួលបានសេវាអប់រំកុមារតូចគ្រប់រូបភាពមានចំនួន 60% ចំណែកកុមារ 40% ទៀតដែលមិនទាន់ទទួលបានការអប់រំចាំបាច់ត្រូវរួមគ្នាវិនិយោគបែបពហុវិស័យដើម្បីឲ្យពួកគេទទួលបានលទ្ធភាពនៅក្នុងការអប់រំទាន់ពេលវេលានៅក្នុងជីវិតនៃការសិក្សានេះផងដែរសូមអរគុណចំពោះការតាមដានទស្សនាព័ត៌មានសេដ្ឋកិច្ច Update Today